ស្រាបាញ់ជីបងទេមិនមែនជីបងទេ ស្រីណាព្រៀបស្មើអូនទេគ្មានអូនបងច្បាំងមិនរស់រស់នៅនោមតែវេទនីកុំហងបងម្ដងនេះស្ដាយនឹងមិនគូកាត់ឡើងទេតែស្រានាងបាញ់ជាទេអូនណានាយុគនោះ ខ្ញុំមានចេតនាបងផឹកស្រាបងស្រេងម្នាក់ឯងគ្មានគ្នាក៏ដឹងអូនរវល់មិនហ៊ានខលរំខានអូនទេចៃដនជួបគេពីនឹងហើយសូមរាប់អានស្រាបាញ់ជី គឺជាពេលវេលាដែលបងត្រូវផ្ដល់ចំណោយអញ្ចឹងគឺបងអាចបន្តអរគុណច្រើនសម្រាប់បងអាចបន្តអរគុណច្រើនបងអាចបន្តអរគុណបងអាចបន្តបងសូមអរគុណតាមពេលនេះគឺខ្ញុំមានពាក្យមួយផ្ដាំទៅយាយដូចជាម៉ែរបស់ខ្ញុំថាខ្ញុំធ្វើបានហើយផ្ដាំទៅអ្នកស្រុកនៃភូមិ